លោកសិនស៊ីសមុទ្រកើតនៅថ្ងៃទី23ខែសីហាឆ្នាំ1932នៅខេត្តស្ទឹងត្រែងភាគឦសាននៃប្រទេសកម្ពុជាជាប់នឹងព្រំដែនឡាវក្នុងគ្រួសារដែលមានជីវភាពមធ្យមលោកឪពុកឈ្មោះស៊ីនលៀងជាមន្ត្រីយោធាអ្នកម្ដាយឈ្មោះស៊ីបនលឺជាស្ត្រីមេផ្ទះលោកដល់អាយុ20ឆ្នាំលោកប្រឡងជាប់ពេទ្យបឋមនៅបានចូលធ្វើការនៅមន្ទីរពេទ្យព្រះអង្គឌួងនៅភ្នំពេញនៅឆ្នាំ1955លោកសិនស៊ីសមុទ្របានរៀបអាពាហ៍ពិពាហ៍ជាមួយកញ្ញាខាវថងញឹកដែលត្រូវជាបងប្អូនជីទួតមួយលោកសិនស៊ីសមុទ្រមានបុត្រាបុត្រីចំនួន4នាក់លោកសិនស៊ីសមុទ្រក៏ត្រូវបានមហាក្សត្រិយានីកុសុមៈនារីរតន៍សេរីវឌ្ឍនាអញ្ជើញឲ្យទៅច្រៀងក្នុងវង់តន្ត្រីព្រះរាជទ្រព្យជាមួយលោកសុម៉ាត់ដើម្បីប្រគំក្នុងពិធីផ្សេងៗប្រគំកំដររបាំព្រះរាជទ្រព្យនៅពេលទទួលភ្ញៀវអន្តរជាតិដែលមកធ្វើទស្សនកិច្ចផ្លូវការនៅកម្ពុជានិងនៅពេលចេញទៅសម្ដែងនៅបរទេសលោកក៏ត្រូវបានទទួលព្រះរាជអនុញ្ញាតពីព្រះបរមរតនកោដ្ឋព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុដែលកាលនោះព្រះអង្គគង់ជាព្រះប្រមុខរដ្ឋនឹងឲ្យច្រៀងចម្រៀងដែលព្រះអង្គនិពន្ធផ្ទាល់មួយចំនួនផងដូចជាបទសក្វារាត្រីដែលបានជួបភក្ត្រជាដើមដែលធ្វើឲ្យឈ្មោះលោកសិនស៊ីសមុទ្រកាន់តែល្បីរហូតដល់បានទទួលងារពីព្រះមហាក្សត្រថាជាអធិរាជសំឡេងមាសលោកសិនស៊ីសមុទ្របានលាចាកលោកយើងប្រហែលក្នុងកំឡុងឆ្នាំ1976ក្នុងរបបប្រល័យពូជសាសន៍ដោយបន្សល់ទុកនៅក្តីសោកសៅអាឡោះអាឡ័យជាទីបំផុតពីក្រុមគ្រួសារញាតិមិត្តនិងអ្នកគាំទ្ររូបលោកទូទាំងប្រទេសសំនៀងរបស់លោកនៅតែបន្តមានឥទ្ធិពលក្នុងសោតន្ត្រីយារមខ្មែរស្ទើរគ្រប់រូបមរតកសំនៀងនិងស្នាដៃនិពន្ធបទចម្រៀងរបស់លោកស៊ិនស៊ីសមុទ្រជាមោទនភាពសិល្បៈតន្ត្រីចម្រៀងខ្មែរសម្រាប់សង្គមខ្មែរនិងអន្តរជាតិតាមរយៈការនិពន្ធបទចម្រៀងដែលមានចារឹកជាខ្មែរដោយខ្លួនឯងសក្តិភាពនៃភាពល្បីល្បាញជាអធិរាជសម្លេងមាសស៊ិនស៊ីសមុទ្រគឺមានទឹកដមសំនៀងពីរោះក្រអួនក្រអៅពោពេញដោយមនោសញ្ចេតនាផ្អែមល្ហែមនិងទេពកោសលច្រៀងបទបែនខ្ពស់ប្រើពេលវេលាតិចក្នុងការហាត់ច្រៀងបទថ្មីចេះនិពន្ធបទចម្រៀងដោយខ្លួនឯងយ៉ាងពីរោះរណ្ដំចេះលេងឧបករណ៍ម៉ង់ដូលីនយ៉ាងប៉ិនប្រសប់បទចម្រៀងលោកនៅតែល្បីរហូតដល់បច្ចុប្បន្នស្ដាប់មិនចេះចិនណាយជាសិល្បករដែលគួរឲ្យគោរពនិងយកគំរូតាមមិនប្រកាន់មិនមើងងាយស្រឡាញ់រាប់អានមិត្តភ័ក្ដិគោរពវិន័យការងារមិនដែលមានរឿងអាស្រូវផ្សារភ្ជាប់អាជីពខ្លួនជាមួយឧត្តមភាពជាតិនិងសង្គម